សួស្តីបងប្អូនវិលមកជួបខ្ញុំម្ដងទៀតនៅក្នុងវីដេអូថ្មីវីដេអូនេះផងដែរគឺខ្ញុំយកត្រីបាប្រភេទថៃម៉ាឡេចំនួន4គូយកមកបង្កាត់អញ្ចឹងការបង្កាត់គឺរៀបចំរួចរាល់ជាស្រេចតែឥឡូវនេះគឺចុងបាទចុងម៉ោងបងប្អូនទាំងអស់គ្នាបាទថ្ងៃហ្នឹងគឺក្រៅពីការបង្កាត់ត្រីគឺខ្ញុំបាទមកពិនិត្យមើលការបង្កាត់ត្រីបែបខ្ជិលបំផុតរបស់យើងបងប្អូនទាំងអស់គ្នាបាទដោយយើងដាក់តែមេហើយបាហើយនឹងស្មៅទឹកអញ្ចឹងជាលទ្ធផលបាទខ្ញុំប្រមូលក៏ដោយឆែកមើលតាមលូដែលយើងបង្កាត់កាលពីថ្ងៃមុនហ្នឹងបាទលូមួយនេះគឺអេលៀនបាទអេលៀនសតនេះយើងបានមកសបុកបាទញោហើយហើយខ្ញុំក៏ដកមេបាចេញដែរបាទនៅក្នុងលូមួយនេះក៏ជាប្រភេទអេលៀនសតដែរបាទខ្ញុំដកមេបាចេញជាស្រេចចំណែកនៅក្នុងលូមួយនេះបាទអេលៀនកាត់ជាមួយមកមហាឆៃបាទអញ្ចឹងខ្ញុំដកមេបាចេញដូចគ្នាចំណែកឯនៅជ្រុងខាងនោះវិញបងប្អូនទាំងអស់គ្នាគឺប្រភេទព្រៃកាត់ព្រៃកាត់ហ្នឹងគឺបានមកសបុកដែរបាទញោហើយចំណែកម្ដុំខាងនោះគឺអេលៀនបាទកាត់ជាមួយនឹង Yellow Splendid បាទប្រភេទអត្រីកតុយស្លឹកពោពណ៌លឿងហ៎បងប្អូនណាអញ្ចឹងយើងក៏បានមកសបុកដែរហើយចំណែកជ្រុងខាងនេះវិញបាទជ្រុងខាងនេះដូចជាមហាឆៃបងប្អូនណាបាទនៅនេះក៏បានមកសបុកដែរអញ្ចឹងជាលទ្ធផលបាទក្នុងការឆែកមើលគឺបានមក7 8សបុកហ៎បងប្អូនទាំងអស់គ្នាបាទនេះនៅកន្លែងនេះមកកន្លែងទៀតនេះហើយឆែកមើលឥឡូវវារៀងល្ងឹតដែរដល់សាម៉ោង6ជាងអញ្ចឹងត្រូវការ7ជំនួយអញ្ចឹងបន្ទាប់ពីដកមេបាចេញបងប្អូនបាទគឺខ្ញុំបាទដាក់ស្លឹកចេកបងប្អូនមានស្លឹកចេកដាក់ស្លឹកចេកបាទមានស្លឹកឆាត់ដាក់ស្លឹកឆាត់ហើយនេះគឺស្មៅទឹកបាទរបៀបបង្កាត់ហ្នឹងគឺងាយងាយទេបងប្អូនមានស្មៅទឹកដោយខ្ញុំតែងតែធ្វើការ ធ្វើការបង្ហាញបងប្អូនអញ្ចឹងបងប្អូនមានតែស្មៅទឹកដាក់តែស្មៅទឹកមកប្រឡែងតែមេបាចោលទៅបាទញាស់ព្រាតហើយអញ្ចឹងស្រួលស្រួលងាយងាយហើយប្រហែលថ្ងៃមុនហ្នឹងគឺមានភ្លៀងទៀតដល់បងប្អូនទាំងអស់គ្នាប៉ុន្តែអត់បញ្ហាអីទេបាទពងត្រីរបស់យើងនៅតែញាស់បានល្អហើយកន្លែងនេះគឺខ្ញុំដាក់រៀបចំរួចរាល់ហើយតែកន្លែងនេះអត់ទាន់បានរួចរាល់ទេបាទអត់ទាន់បានរៀបចំរួចរាល់ទេប្រសើរអាឡៃទៅថតវីដេអូជូនបងប្អូនមកផ្លែតសិនណាហើយមេឃណាមួយមេឃវារៀងល្ងឹតដែរហើយអញ្ចឹងថតមកផ្លែតហើយកន្លែងនេះក៏អញ្ចឹងដែរបាទកន្លែងនេះអត់ទាន់បានមើលទេមិនដឹងញាស់នៅទេបាទកន្លែងនេះគឺញាស់ហើយសំខាន់វគ្គនឹងគឺបានអេលៀនពីសបុកមហាឆៃកាត់អេលៀននឹងបាទបានដូចជាតាមសបុកពីសបុកដែរហើយក៏មានបាទព្រៃកាត់យើងមកសបុកបាទអញ្ចឹងបាទអែមដែរបងប្អូនទាំងអស់គ្នាណាអញ្ចឹងឥឡូវចង់វីដេអូបងប្អូនបើសិនជាបងប្អូនបើសិនជាបងប្អូនបាទចង់បង្កាត់ត្រីងាយងាយសាមញ្ញសាមញ្ញបានផលបាទស្រួលស្រួលខ្ជិលខ្ជិលអញ្ចឹងបងប្អូនកុំភ្លេចធ្វើការឆាតមកបើសិនចង់បាននេះស្មៅទឹកបាទស្មៅទឹកនេះគឺស្រួលហើយយើងគ្រាន់តែមានស្មៅទឹកមកយើងដាក់តែមេបាចូលបាទរងចាំវា3 4 5ថ្ងៃបាទវាលឿន3ថ្ងៃបើរៀងយូរវា4ថ្ងៃឬក៏5ថ្ងៃត្រីរបស់យើងញាស់ហើយអញ្ចឹងវាស្រួលមែនតើសម្រាប់បងប្អូនដែលត្រូវការបាទស្មៅទឹកឬក៏ប្រភេទត្រីផ្សេងៗទៀតកុំភ្លេចធ្វើការឆាតមក Facebook ខ្ញុំមកវិចិត្រ Victory ឬក៏បងប្អូនអាចធ្វើការឆាតចូល Telegram ច
ឆាតូល Telegram ហ្នឹងគឺ0976838013ចាំបងប្អូនអាចធ្វើការឆាតមក Telegram ក៏បានស្មាត់0976838213បាទអញ្ចឹងបងប្អូនអាចធ្វើការឆាតមក Facebook ក៏បានឬក៏តាម Page ក៏បានដែរបាទហើយបើសិនជាបងប្អូនឃើញវីដេអូនេះនៅក្នុង YouTube បាទរបស់ខ្ញុំហ្នឹងសូមជួយចុចបាទ Like ហើយក៏ដូចជាជួយចុច Subscribe អ្នកមួយផងអរគុណសម្រាប់ការស្រឡាញ់ចូលចិត្តជួយគ្រប់គ្រងទាំងដើមរហូតដល់ពេលបច្ចុប្បន្នបាទសុខភាពអសំណោយផលទេបងប្អូនអើយបាទផ្ដាសាយអញ្ចឹងអរគុណច្រើនជួបខ្ញុំវីដេអូបន្តនៅពេលក្រោយទៀត